ស្រមោលអតីតកាលខ្មៅងងឹតបានបង្បិតនៅរឿងរ៉ាវជាច្រើនរបស់កុមារីម្នាក់ឈ្មោះសូសុជាតានេះគឺជាខ្សែជីវិតនិងរឿងរ៉ាវមួយដែលបង្កប់នៅអាចកំបាំងជាង40ឆ្នាំសម្រាប់កុមារីម្នាក់នេះដែលចង់ដឹងថានរណាជាឪពុកម្ដាយបង្កើតរបស់ខ្លួន បុរសម្នាក់ឈ្មោះសូសុនជាអ្នកបើកជនហោះមានឋានន្តរៈស័ក្តិ5ពីចំនួនរបបលន់នុលដែលមានប្រពន្ធឈ្មោះដែងស៊ីវូននិងមានកូនបង្កើតចំនួន3នាក់បានយកកុមារីអាយុ8ខែម្នាក់ឈ្មោះសូសុជាតាមកចិញ្ចឹមតាំងពីលោកមានកូនប្រុសចំនួន2នាក់ក្នុងអំឡុងឆ្នាំ1970លោកសូសុនបានប្រាប់ទៅភរិយាគាត់ថា កូននេះគឺជាកូនដែលលោកសុំគេមកចិញ្ចឹមដោយសារតែលោកស្រឡាញ់កូនស្រីក្រោយមកភរិយាលោកសូសុនក៏ទទួលបានកំណើតកូនស្រីម្នាក់ទៀតក្រោយពីការយកមកចិញ្ចឹមលោកសូសុនបានផ្ដល់ក្តីស្រឡាញ់យ៉ាងកក់ក្ដៅចំពោះកូនស្រីម្នាក់នេះ ដែលលើសពីការស្រឡាញ់ចំពោះកូនប្រុសបង្កើតពីអ្នករបស់ខ្លួនទៀតផងពេលខ្ញុំដឹងក្តីឡើងខ្ញុំដឹងថាម្ដាយខ្ញុំនឹងដែងស៊ីវ៉ុនហើយដឹងតែបងខ្ញុំនឹងសូសុភាប្អូនស្រីខ្ញុំនឹងសូស្រស់ខ្ញុំដឹងហើយខ្ញុំនឹងសូសុជាតាខ្ញុំគេបីបាច់ថែអាសាខ្ញុំបន្តរហូតខ្ញុំគោរពប្រតិបត្តិគាត់ជាម្ដាយឪពុកខ្ញុំរហូតជាបងជាប្អូនអីនឹង ក្រោយមកក្នុងអំឡុងឆ្នាំ1976លោកសូសុនក៏បានទទួលមរណភាពនៅរបបប៉ុលពតនៅមុនពេលទទួលមរណភាពលោកក៏បានទុកពាក្យបណ្ដាំមួយទៅភរិយាថាជួយមើលថែរក្សាកូនស្រីសុជាតាឲ្យបានល្អផងដោយសារតែនាងគឺជាកូនស្រីដែលលោកស្រឡាញ់ជាងគេអ្នកស្រីសូសុជាតា ក៏រស់នៅបន្តក្នុងគ្រួសារមួយដែលមានជីវភាពយ៉ាងលំបាកកាន់តែក្តុកក្តួលជាងនេះទៅទៀតអ្នកស្រីនៅតែមិនដឹងថាខ្លួនមិនមែនជាកូនស្រីបង្កើតទោះបីជាឪពុកដែលបានយកមកចិញ្ចឹមបានស្លាប់ចោលទៅហើយដើម្បីគ្រួសារនឹងខ្ញុំខំទៅរកការងារធ្វើនេះធ្វើនោះយកកម្រៃយកមក ដល់ឲ្យគាត់បានបន្តិចបន្តួចព្រោះគាត់ឈឺច្រើនហើយបងប្រុសហ្នឹងសូសុភាហ្នឹងក៏គាត់បានទៅធ្វើការធ្វើអីហ្នឹងរស់លុយមកចិញ្ចឹមនៅក្នុងគ្រួសារហ្នឹងរហូតដល់ខ្ញុំរៀងធំដឹងក្តីមករហូតទៅរួចហើយគាត់បានឈឺធ្ងន់គាត់បាន បងសូសុភានឹងគាត់បានយកម្ដាយនឹងទៅដាក់នៅពេទ្យហើយក៏បានយកខ្ញុំនឹងទៅនៅជាមួយគេយកលុយមកមើជំងឺគាត់កាលអាយុ10ឆ្នាំខ្ញុំចេញទៅរកអូសយកមកដាំបាយក្រោយពីឈប់រកអានឹងក៏គាត់បានប្រើខ្ញុំឲ្យទៅដើររកចៃរកចៃជំនាន់នឹងរកចៃឲ្យគេទៅបាន 500 ហ្នឹងយកមកទិញបាយហូបប្រាំកាក់អញ្ចឹងណាយកមកទិញបាយទិញអីហូបហ្នឹងហើយក្រោយមកខ្ញុំបានទៅស៊ីឈ្នួលគេបាន 4-5 ឆ្នាំក៏បានលុយហ្នឹងយកមកឲ្យគាត់មើលជំងឺចំពោះបងប្អូនខ្ញុំក៏គាត់ល្អចំពោះខ្ញុំដែរមានល្អមានអាក្រក់វាមិនដែរថាមនុស្សយើងវាមិនដែរនេះទេវាមានល្អខ្លះមានថ្ងៃណាអាក្រក់ខ្លះហើយ จานของเรียงตายมีน้ำคล้ายเวมออดเต้ในไงมวยกดบานไว้ขยมคลังให้กดทาชลอยทางเนียงไอเหม็นโกนบอกอันเต้โกนส้มให้ขยมก็บานยุมยุมบานยุมโดยโตจัดครูนไอท่ามูลหัดไอขยม កូនរបស់គាត់មិនបានគាត់និយាយពាក្យហ្នឹងខ្ញុំក៏ដេកគិតដេកពិចារណាខ្លួនឯងហ្នឹងបន្តរហូតទោះបីខ្ញុំឮពាក្យគាត់និយាយហ្នឹងខ្ញុំនៅតែចាត់ទុកដូចគាត់ជាម្ដាយបងប្រុសប្អូនប្រុសរហូតប៉ុន្តែខ្ញុំនៅតែគិតខ្លួនឯងហ្នឹងប៉ុន្តែខ្ញុំនៅតែថាម៉ែខ្ញុំ
bong khyom phaon khyom nyom neu kut chang pantae khyom cheh ta pibak chat nyom kut knong khluon ai rohot mok dol pe dai neak srey daing si von ban totul moranaphiep neu chnam 1983 teup neak srey so Socheata ban lue piek nih mdong tiet pi neak mdai dai chea bandam chong kraoy tha neak srey men men chea kon bongkaot robos luok tang pi nu te pe nu hai dai neak srey so Socheata chap dam chue cheak yang chbas tha kot ban trum tae chea kon chinchum knong kruosa nih tae panoh ទោះ បី ជា អ្នក ស្រី សូ សុជាតា ជួប ការ លំបាក ក្នុង ខ្សែ ជីវិត ដែល គ្មាន សាច់ ញាតិ បង ប្អូន ពិត ប្រកប រស់ នៅ ដោយ ខ្លួន ទី ពឹង ខ្លួន ក៏ អ្នក ស្រី នៅ តែ ចិញ្ចឹម ចិត្ត និង ព្យាយាម សាក សួរ ស្វែង រក ព័ត៌មាន អំពី ឪពុក ម្ដាយ បង្កើត ពេ ខ្ញុំ ដឹង ថា ខ្ញុំ នឹង មិន មែន កូន របស់ គាត់ ហើយ មិន មែន ម្ដាយ របស់ ខ្ញុំ ខ្ញុំ កូន ចិត្ត ខ្ញុំ ឈឺ ចិត្ត នឹង ខ្លួន ឯង បាន ហើយ ខ្ញុំ ខំ ប្រឹង ស្វែង រក ម៉ែ ឪ តើ ម៉ែ ឪ ខ្ញុំ ដឹង មួយ ណា ខ្ញុំ អត់ ដឹង ទេ តើ អ្នក ស្រី សូ សុជាតា គឺ ជា កូន អ្នក ណា កម្មវិធី មនុស្សធម៌ យើង ខ្ញុំ សូម ប្រកាស រក មិត្តភក្តិ ឬ លោក អ្នក ដែល បាន ស្គាល់ លោក សូ សុន និង បាន ដឹង ពី រឿង រ៉ាវ ដែល យក កូន ស្រី នេះ មក ចិញ្ចឹម និង សូម ប្រកាស រក ឪពុក ម្ដាយ ឬ សាច់ ញាតិ របស់ ឪពុក ម្ដាយ ដែល បាន ប្រគល់ កូន ស្រី ទៅ ឲ្យ អ្នក បើក យន្ត ហោះ សាក់ 5 ម្នាក់ ឈ្មោះ សូ សុន នៅ ចំនួន លន់ នុល សូម ទំនាក់ ទំនង មក កាន់ កម្មវិធី យើង ខ្ញុំ តាម រយៈ ទូរស័ព្ទ លេខ 0975 097 097 ឬ មក ទំនាក់ ទំនង ដោយ ផ្ទាល់ នៅ អគ្គនាយកដ្ឋាន វិទ្យុ និង ទូរទស្សន៍ Bayon